សួស្តីបងប្អូនទាំងអស់គ្នាថ្នាក់ទី9ឆ្នាំសិក្សាថ្មីឆ្នាំ2026 2027ទាំងអស់គ្នាណាOK អញ្ចឹងអឺបងប្អូនមានដឹងទេសភៅសិក្សាគោលថ្មីថ្នាក់ទី9យើងហ្នឹងគឺគេមានកន្លឹះណាឬក៏រូបមន្តរូបមន្តសំខាន់សំខាន់អីខ្លះណាដែលអាចនឹងចេញប្រឡងញឹកញាប់ណាOK អញ្ចឹងអឺសម្រាប់មេរៀននៅក្នុងសភៅសិក្សាគោលថ្មីរបស់យើងនេះគឺប្លែកពីសភៅមេរៀនរបស់ ហើយឆ្នាំសិក្សាចាស់ណាបាទអញ្ចឹងឧទាហរណ៍ដូចមេរៀនទី1នេះគឺមេរៀនទី1ប្រមាណវិធីលើ radical សន្ទស្សន៍2និងនិង3អញ្ចឹងនៅក្នុងបើសិក្សាគោលចាស់របស់យើងគឺមេរៀនទី1គេដាក់ថាចំនួនអសន្ទានណាOK តោះអញ្ចឹងមើលតាមដានវីដេអូអ្នកនរគ្នាថាតើវាប្លែកគ្នាយ៉ាងម៉េចឬក៏ខុសគ្នាអីខ្លះណាOK អញ្ចឹងចំណុចទី1គឺយើងនិយាយអំពីឫសការ៉េណាចំណុចទី1គឺយើងនិយាយអំពីឫសការ៉េហើយលោកគ្រូសូមយកអំពីលំហាត់គំរូយកមកពន្យល់បងប្អូនណាOK តោះអញ្ចឹងលំហាត់គំរូរបស់យើងគេឲ្យយើងរកឫសនៃសមីការខាងក្រោមបាទរកឫសនៃសមីការខាងក្រោមអក្សរកយើងគឺ x ការ៉េស្មើ16ខ x ការ៉េស្មើ7ក x ការ៉េស្មើ49ភាគ9ខ x ការ៉េស្មើដក81ង x ការ៉េស្មើ1និងច x ការ៉េស្មើ0OK តោះអញ្ចឹងរបៀបនៃការដោះស្រាយតើយើងត្រូវធ្វើម៉េចអញ្ចឹងទី1អក្សរករបស់យើងនេះ x ការ៉េស្មើ16អញ្ចឹងយើងអាចធ្វើតាមវិធីនេះមកងាយងាយគឺអូអូនគ្រាន់តែយកវាទៅបំពាក់ឬទៅណាឧទាហរណ៍មកអញ្ចឹង x ការ៉េអក្សរករបស់យើងនេះគេឲ្យយើង x ការ៉េស្មើ16អញ្ចឹងបើ x ការ៉េស្មើ16នាំឲ្យគេនាំឲ្យ x នេះណា x ស្មើនឹងឫសការ៉េនៃ16អញ្ចឹងបងប្អូនមើលឫសការ៉េនៃ16នេះតើមានប្រមាណគុណនឹងប៉ុន្មានស្មើនឹង16បាទគឺ4គុណនឹង4បាទអញ្ចឹងមានន័យថាយើងបញ្ចេញពីឫសមកយើងបាន again នេះវាទៅជាឫសនេះណាឫសការ៉េនៃ4ណាឫសការ៉េនៃ4គឺយើងបញ្ចេញឫសមកណាបញ្ចេញពីឫសមកគឺស្មើប៉ុន្មានបាទគឺស្មើ4បាទចម្លើយរបស់យើងបើសិនជាវាជាលេខការ៉េអញ្ចឹងណាលេខការ៉េអញ្ចឹងគឺយើងអាចដាក់វាជា4ណាស្មើនឹង4ឬក៏ស្មើនឹងដក4បានណាOK ហេតុអីបានដាក់4ផងដក4ផងព្រោះយើងគិតមើលថាតើ x ហ្នឹងឯងវា x x ហ្នឹងវាអាចស្មើនឹង4និងដក4អត់អញ្ចឹងបើសិន x ស្មើ4 x ស្មើ4គឺ4ការ៉េស្មើ16មែនទេបាទចុះបើ x ស្មើដល់4 x ស្មើដល់4យើងលើជាការ៉េមក x ស្មើដល់4គឺស្មើនឹង16ដូចដូចគ្នាអញ្ចឹងបានគេដាក់ចម្លើយថា x ស្មើ4និង x ស្មើដល់ដល់4បាន OK ចំពោះបងប្អូនខ្លះគាត់ឆ្ងល់កន្លែងហ្នឹងណាអញ្ចឹង x នេះគឺស្មើ4ណា x ស្មើ4និង x ស្មើដល់ដល់4បាទ x ស្មើដល់4ទី2 x ការ៉េស្មើនឹង7អញ្ចឹងយើងចាប់វាមក x ការ៉េស្មើនឹង7អញ្ចឹងនាំឲ្យគេនាំឲ្យណានាំឲ្យ x ស្មើឫសការ៉េនៃ7ចំពោះបងប្អូនមើលថាតើនេះឫសការ៉េនៃ7យើងអាចបញ្ចេញបានអត់បាទយើងអាចបញ្ចេញបានទេអញ្ចឹងយើងអាចបញ្ចេញបានទេមានន័យថាចម្លើយរបស់វាគឺគឺ x បាទចម្លើយរបស់វាគឺ x ស្មើឫស7ឬក៏ x ស្មើណាដកឫស7បាទអញ្ចឹងនេះចម្លើយទី2ទី3ទី3 x ការ៉េស្មើនឹង49ភាគ9អញ្ចឹងយើងធ្វើម៉េចយើងបំពាក់ឫសដូចគ្នាអញ្ចឹងបើ x ការ៉េណាបើ x ការ៉េស្មើ49ភាគ9អញ្ចឹងនាំឲ្យគេនាំឲ្យ x បាទនាំឲ្យ x ស្មើឫសការ៉េនៃ49ភាគ9បាទ x ស្មើនឹងឫសការ៉េនៃ49ភាគ9អញ្ចឹងយើងគិតមើលថាតើ49យើងចេញបានអត់បាទយើងចេញបានបានបានគឺបាន7បាទ9នេះវាចេញបានអត់បានគឺបាន3ណាបាទ OK អញ្ចឹងមានន័យថា x របស់យើងនេះចម្លើយរបស់យើងគឺ x ណា x ស្មើនឹង7ភាគ3ឬក៏ណា x ស្មើនឹងដក7ភាគភាគ3បាទអញ្ចឹងចម្លើយយើងយកមួយណាក៏បានដែរលំហាត់ទី4អក្សរខគេឲ្យយើង x ការ៉េស្មើដក81អញ្ចឹងបងប្អូនមើលទៅលើមេរៀនរបស់យើងដែលគេបង្រៀនគឺគេបញ្យល់មកហើយហើយថាចំនួនណាឫសការ៉េគឺมันអាចស្មើនឹងអវិជ្ជមានទេអញ្ចឹងបើសិនជាគេដាក់ថា x ការ៉េស្មើដក81អញ្ចឹងមានន័យថាចំនួននេះគឺជាចំនួនមិនពិតទេណា។ បាទអញ្ចឹងគ្មានចម្លើយវាណាដែលអាចធ្វើឲ្យវាស្មើនឹងដក81បានទេហេតុអីបងប្អូនមើលថាបើសិនជាដក4ទៅគុណនឹងដក4អញ្ចឹងវាត្រូវស្មើនឹងវិជ្ជមានហើយបើសិនជាវាជាគប់អាហ្នឹងបានវាអាចមានណាវាអាចមានដក81ដក27អីចឹងវាអាចមានណាណាបាទប៉ុន្តែបើសិនជាវាជាឫសការ៉េណាគឺអត់អាចមានចំនួនអវិជ្ជមានទេណាបងប្អូនត្រូវគិតថា4គុណនឹង4បើដក4គុណនឹងដក4ចុះបើដក4គុណដក4បងប្អូនដឹងហើយដកគុណដកគឺស្មើបូកអត់អាចស្មើអវិជ្ជមានបានទេបាទលុះត្រាតែគុណ3ដងអញ្ចឹងថាដក4គុណដក4គុណដក4គឺអាចស្មើនឹងអវិជ្ជមាន OK អញ្ចឹងលំហាត់អក្សរខនេះយើងអាចដាក់មកចម្លើយរបស់វាគឺគ្មានចំនួនពិតណាដែលចំនួនពិតឬការ៉េណាដែលមានអវិជ្ជមានទេណាបងប្អូនអាចដាក់ចឹងមកឬក៏គ្មានចម្លើយចឹងក៏បានដែរណា OK អក្សរងអក្សរង x ការ៉េស្មើដក1អត់សំទោស x ការ៉េស្មើ1ណា x ការ៉េស្មើ1អញ្ចឹងយើងចាប់វាដូចគ្នាមកបើ x ការ៉េស្មើ1ណា x ការ៉េស្មើ1នាំឲ្យគេនាំ x ស្មើឬ1ការ៉េអញ្ចឹងឬ1ការ៉េយើងបញ្ចេញបានអត់បានបាទអញ្ចឹងបានបានបាន1អញ្ចឹងវាមានន័យថាម៉េចដូចនេះ x ស្មើ1ឬក៏ x ស្មើដកដក1បាទ x ស្មើ1ឬក៏ x ស្មើដកដក1អក្សរចអក្សរចរបស់យើងណាគេឲ្យយើង x ការ៉េស្មើ0អញ្ចឹងយើងមកពាក់ដូចគ្នាមក x ការ៉េស្មើ0នាំឲ្យ x ស្មើឬការ៉េនៃ0អញ្ចឹងឬការ៉េនៃ0ចេញមកបានបានបាទគឺបាន0អញ្ចឹង0គឺជាឫសនៃសមីការបាទ OK អញ្ចឹងយើងតមកលំហាត់ប្រតិបត្តិបាទលំហាត់ប្រតិបត្តិរបស់យើងនេះនៅក្នុងផ្លូវសិក្សាកូដថ្មីហ្នឹងគេឲ្យយើងរកឫសការ៉េនៃចំនួនចំនួនអក្សរករបស់យើងគឺ0.04អក្សរខគឺ0.01អក្សរកគឺ5អក្សរខគឺដក1អក្សរងគឺ25ភាគ36អក្សរចគឺ0.1បាទអញ្ចឹងយើងមើលទៅលើលំហាត់គំរូរបស់យើងវាស្តៀងនឹងលំហាត់ដែលយើងធ្វើនេះលំហាត់គំរូដែលយើងធ្វើនេះណា OK ប៉ុន្តែគ្រាន់តែវាខុសត្រង់ថាវាមានទសភាគអេវាមានទសភាគណា OK អញ្ចឹងបើមានទសភាគអត់បាត់ទេបងប្អូនត្រូវដឹងថាពេលដែលយើងចង់បដូរពីទសភាគទៅប្រភាគតើយើងត្រូវបដូរវាម៉េចណាឬក៏បដូរពីប្រភាគទៅទសភាគយើងធ្វើវាម៉េចបាទអញ្ចឹងនៅក្នុងមូលដ្ឋានគ្រឹះយើងគឺយើងយល់ហើយណា OK អញ្ចឹងយើងអាចរាប់មកអញ្ចឹងរបៀបនៃការបដូរវាទៅជាទសភាគបដូរវាទៅជាប្រភាគគឺយើងរាប់វាមកណាអានេះខ្ទង់ភាគអីគឺខ្ទង់ភាគ10បាទការរាប់ផ្នែកទសភាគគឺយើងរាប់ពីខ្ទង់ភាគ10ទៅចឹងនេះខ្ទង់ភាគ10ខ្ទង់ភាគ100អញ្ចឹងមានថាបើសិនវាឃើញលេខ4មានថាវាស្មើនឹងប៉ុន្មានវាស្មើនឹង4ភាគ100ហ្នឹងណាបាទអញ្ចឹងយើងអាចចាប់បានអីគេនេះយើងចាប់បានចេះសិនមកណា x ការ៉េស្មើនឹង4ភាគ100បាទ4ភាគ100ឃើញទេអញ្ចឹងបើ x ការ៉េស្មើ4ភាគ100បើ x ការ៉េស្មើ4ភាគ100អញ្ចឹងនាំឲ្យអីគេនាំឲ្យ x ណានាំឲ្យ x ស្មើឬការ៉េនៃ4ភាគ100បាទអញ្ចឹងយើងអូនបញ្ចេញមកណា4នេះបញ្ចេញពីឫសបានប៉ុន្មានបាទគឺបាន2 100នេះចេញពីឫសមកបានប៉ុន្មានបាទគឺបាន10 OK អញ្ចឹងមានន័យថា x គឺស្មើនឹង2ភាគ10ឬក៏យើងអាចបដូរវាទៅជាប្រភាគវិញទសភាគវិញមកមានថាយើងយកអានេះមកចែកណានេះមកណាប៉ុន្តែបើបងប្អូនអ្នកដែលគាត់ចេះហើយគឺគាត់គ្រាន់តែមើលដឹងបាត់ហើយណាអញ្ចឹងបងប្អូនអាចចែកវា2ចែកនឹង10មកណាចែកនឹង10មកបានបានគឺបាន0ដង0ដងយើងដាក់ចុចថែម0ចឹងដាក់បានប៉ុន្មានដងគឺ2ដងបាទចឹងមានថា0.04ដល់ពេលដែលយើងបញ្ចេញមកគឺបានប៉ុន្មានគឺបាន0.2បាទបាទចម្លើយរបស់វាគឺ0.2ឬក៏ណា x របស់យើងនេះចម្លើយរបស់យើងគឺ x ស្មើ0.2ឬក៏ x ស្មើដក0.2បាទតោះទី2អក្សរខដូចគ្នាណាដូចគ្នាគឺយើងមើលវាមកខ្ទង់ភាគ10ខ្ទង់ភាគ100អញ្ចឹងមានថាយើងអាចចាប់វាអីគេចាប់វាមក x ការ៉េស្មើណា x ការ៉េស្មើនឹង1ភាគ100បាទ1ភាគ100អញ្ចឹងបើ x ការ៉េស្មើនឹង1ភាគ100នាំឲ្យ x ណា x ស្មើឬការ៉េនៃ1ភាគ100បាទ1ភាគ100អញ្ចឹងមួយនេះយើងបញ្ចេញពីឫសមកបានប៉ុន្មានគឺបាន1 100ចេញពីឫសបានប៉ុន្មានគឺបាន10បាទ អញ្ចឹងយើងយកអានេះមកចែកមក1ចែកនឹង10បាទ1ចែក10ស្មើប៉ុន្មានណាយើងចែកមកនេះបាន0ដងដាក់ចុចថែម0បានម្ដងមែនទេបាទអញ្ចឹងវាស្មើនឹងប៉ុន្មានស្មើនឹង0.1អញ្ចឹងដូចនេះ x របស់យើងគឺស្មើនឹង0.1ឬក៏ x ស្មើនឹងដក0.1បាទនេះចម្លើយអក្សរកអក្សរកបងប្អូនមើលថាតើមានលេខណាដែលគុណទៅស្មើនឹង5អត់ណាមានលេខណាគុណទៅស្មើនឹង5អត់ឧទាហរណ៍2ការ៉េស្មើ4 3ការ៉េស្មើ9 4ការ៉េស្មើ16អញ្ចឹងអត់មានទេអញ្ចឹងដូចគ្នានឹងអាលំហាត់របស់យើងនេះលំហាត់គ្រូរបស់យើងនេះណាដែល x ការ៉េស្មើ7អញ្ចឹងវាមានន័យថាម៉េចបើ x ការ៉េស្មើស្មើ5អញ្ចឹងនាំឲ្យគេនាំឲ្យ x ស្មើឬការ៉េនៃ5អញ្ចឹងបើអត់ចេញឲ្យបានទេអានោះជាចម្លើយរបស់វាហើយអញ្ចឹងដូចនេះបាទដូចនេះដូចនេះ x ស្មើនឹងឫស5ឬក៏ x ស្មើនឹងដកណាដកឬឫស5បាទអក្សរខអក្សរខគេឲ្យយើងដក1ណាចូលលក្ខខណ្ឌដូចលំហាត់គ្រូរបស់យើងទៀតណាអញ្ចឹងអក្សរខនេះណាអក្សរខនេះដែល x ការ៉េស្មើដក1អញ្ចឹងបើសិនជាឃើញអវិជ្ជមានវាយ៉ាងម៉េចបាទគឺវាគ្មានចម្លើយទេណាវាអត់មានលេខអឺឬការ៉េណាដែលស្មើនឹងអវិជ្ជមានទេបាទអញ្ចឹងមានន័យថាយើងអាចដាក់ចម្លើយមកណាគឺគ្មានគ្មានចម្លើយទេបាទអក្សរងអក្សរង25ភាគ36ចូលលក្ខខណ្ឌដូចរបស់យើងអក្សរកនេះដែរណាដែល49ភាគ9នេះអញ្ចឹងយើងចាប់បានអីគេអញ្ចឹងយើងបាន x ការ៉េស្មើនឹង25ភាគ36បាទអញ្ចឹងបើ x ការ៉េស្មើ25ភាគ36គឺនាំឲ្យនាំឲ្យគេនាំឲ្យ x នេះណា x ស្មើនឹងឫសការ៉េនៃ25ភាគ36ណាបាទអញ្ចឹង25យើងបញ្ចេញបានប៉ុន្មានយើងបញ្ចេញមកបានបាន5ណាបាទ36នេះចេញមកបានប៉ុន្មានគឺបាន6បាទអញ្ចឹងយើងបញ្ចេញមកបានអញ្ចឹងមានថា x គឺស្មើ5ភាគ6អញ្ចឹងយើងអាចដាក់ចម្លើយវាមកអញ្ចឹងហេតុបានអាខាងលើយើងចែកអាខាងក្រោមយើងអត់ចែកដោយសារចែកទៅក៏វាអត់ដាច់ដែរណាអញ្ចឹងគឺចម្លើយរបស់យើងនេះគឺ x ស្មើនឹង5ភាគ6ឬក៏ x ស្មើនឹងដក5ភាគ6បាទអក្សរចរបស់យើងគឺ0.1បាទអញ្ចឹង0.1អញ្ចឹងយើងអាចមើលវានេះខ្ទង់ភាគអីគេវាមានខ្ទង់ភាគ10ជាងមានខ្ទង់ភាគ10អញ្ចឹងខ្ទង់ភាគ10បើលេខ1មានថាវាស្មើនឹង1ភាគ10ហើយអញ្ចឹងយើងអាចចាប់បានអីគេចាប់បាន x ការ៉េបាទ x ការ៉េស្មើនឹងណា1ភាគ10បាទ1ភាគ10អញ្ចឹងនាំឲ្យគេនាំឲ្យ x ស្មើឬការ៉េនៃ1ភាគ10អញ្ចឹងសួរថាយើងបញ្ចេញពីឫសមកបានអត់បញ្ចេញបានទេបើសិនយើងបញ្ចេញលុះត្រាតែខាងលើក៏បញ្ចេញខាងក្រោមក៏បញ្ចេញដែរណាអញ្ចឹង1បញ្ចេញបាន10ក៏បញ្ចេញបានដែរអញ្ចឹងយើងធ្វើម៉េចយើងបំពាក់ឫសឲ្យវាវិញហើយដល់ចែកមក1ចែក10មកស្មើប៉ុន្មានបាទ0.1បាទអញ្ចឹងមានន័យថា x នេះ x របស់យើងនេះណាដូចនេះ x ស្មើនឹងណាឬការ៉េនៃ0.1ឬក៏ x ស្មើនឹងដកឬការ៉េនៃ0.1បាទអញ្ចឹងនេះចុចចម្លើយប្រតិបត្តិរបស់យើងនៅក្នុងសៀវភៅសិក្សាគោលថ្មីណាOK ហើយក៏លោកគ្រូមានជាកិច្ចការផ្ទះសម្រាប់បងប្អូនអនុវត្តហើយបងប្អូនអាច comment ចម្លើយនៅខាងក្រោមលោកគ្រូនឹងកែចម្លើយឲ្យណាហើយបើសិនជាបងបងប្អូនចង់ដឹងច្បាស់ទៀតបងប្អូនអាច join ក្រុម Telegram របស់លោកគ្រូបានណាគឺយើងសិក្សាដោយមិនអស់លុយទេគ្រាន់តែមើលវីដេអូលោកគ្រូទៅហើយអនុវត្តទៅលើលំហាត់ដែលលោកគ្រូដាក់ឲ្យជាកិច្ចការផ្ទះប្រចាំថ្ងៃទៅបងប្អូននឹងវិវត្តខ្លួនឯងណាពីអឺមិនសូវចេះទៅជាចេះបានហើយណាOK អញ្ចឹងកិច្ចការផ្ទះរបស់យើងនេះគឺគេឲ្យយើងណារកឫសការ៉េនៃចំនួនអក្សរក0.09អក្សរខ0.00អក្សរក3អក្សរខដក4អក្សរង16ភាគ49អក្សរចគឺ0.2OK អញ្ចឹងលោកគ្រូសង្ឃឹមថាបងប្អូននឹងអនុវត្តហើយ comment ចម្លើយនៅខាងក្រោមណាអញ្ចឹងនេះជានេះជាមេរៀនដែល បង្រៀនដែលមាននៅក្នុងសៀវភៅសិក្សាគោលថ្មីរបស់យើងនេះណាOK អញ្ចឹងបើសិនជាបងប្អូនពេញចិត្តវីដេអូបែបនេះសូមកុំភ្លេចជួយ like share វីដេអូនេះផងណាOK អញ្ចឹងសង្ឃឹមថាបងប្អូននឹងអនុវត្តលំហាត់កិច្ចការផ្ទះនេះហើយ comment ចម្លើយនៅខាងក្រោមផងណាOK អរគុណច្រើន។